ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតមែនហើយនៅថ្ងៃនោះពេលដែលពួកខ្ញុំលួចនាំអ្នកនាងមកសឹងចៅវិញអ្នកប្រុសយិនបានផ្ដាំឲ្យខ្ញុំប្រាប់អ្នកនាងថាថ្ងៃទី3ខែ3រៀងរាល់ឆ្នាំគាត់នឹងទៅចាំនៅសៀវឈុនខាងក្រៅភ្នំខិនឡុងរងចាំអ្នកនាង3ថ្ងៃអោះខ្ញុំទៅយកប្រមាថពោះយកមកឲ្យនាងសិនខ្ញុំទៅសិនហើយរដ្ឋធម្មបានហើយចាំយើងមកនិយាយគ្នាទៀតត្រៃហើយស៊ីស៊ីថ្ងៃដែលបញ្ចុះខ្ញុំដំណាក់ព្រះអង្គម្ចាស់តើមានអ្នកណាមកទេអត់មានទេអ្នកនាងតាអ្នកនាងសង្ឃឹមថាព្រះអង្គម្ចាស់ទី7នឹងមកហើយអត់ទេពូឈីតាឯងកំពុងគិតអីតើគេមិនតន់ដឹងទេថាឯងមិនជាប្អូនស្រីរបស់គេខាងក្រៅមើលទៅដូចជានៅស្អប់ឯងនៅឡើយគេមិនមកជារឿងធម្មតាឬក៏មិនមែនទេពេលខ្លះគេមកក្នុងនាមជាលៀនអ៊ីខឺប៉ុន្តែគេមិនអាចបង្ហាញខ្លួនបានអ្នកណាតដឹងសៀវសៀក៏មិនដឹងឈិនអ៊ីថ្ងៃនោះលោកមានមកដែរទេអ្នកនាងអ្នកនាងបានធ្វើពុតជាស្លាប់នៅរាជធានីរួចការថ្មីនៅស៊ីចៅនៅរាជធានីនៅពេលនេះគ្មានអ្នកណាដឹងពីតម្រូវរបស់អ្នកនាងទេយកល្អអ្នកនាងគួរតែបំភ្លេចអតីតកាលចោលរួចហើយចាប់ផ្ដើមជីវិតថ្មីនៅទីនេះតើអញនិយាយត្រូវខ្ញុំធ្លាប់ស្លាប់ម្ដងមកហើយມັນគូននឹកស្នោះរឿងអតីតៈរឿងទាំងអស់នោះអស់វាស្លាប់តាមហូពូឈីទៅចុះបញ្ចុះតែជាមួយគ្នាពេលនេះខ្ញុំគឺជាអ្នកនាងត្រកោជុំគូតែចាប់ផ្ដើមជីវិតថ្មីអឺនាងរតេសេត្រៀមជូនរួចតើហើយពេលនេះសូមអញ្ជើញនាងត្រឡប់ទៅត្រកោលជូចាប់ផ្ដើមជីវិតថ្មីណានៀងនេះគឺតកូលជួររបស់ពួកយើងសូមអញ្ជើញលោកបេកាហ្វូអញ្ជើញណានៀងដំបូងនេះគឺជាបន្ទប់របស់អ្នកប្រុសទី9នៅពេលនោះគឺអ្នកប្រុសទី9និងលោកម្ចាស់ឆ្លូកគ្នាគាត់ក៏បានទៅរិទ្ធនីកសាងខ្លួនទៅបន្ទប់មួយនេះខ្ល้ายទៅជាកន្លែងហាមឃាត់របស់ត្រកូលជូប៉ុន្តែពួកខ្ញុំធ្វើការបោសសម្អាតយ៉ាងស្អាតបើសិនជាមានអ្វីខ្វះខាតសូមអ្នកនាងប្រាប់ខ្ញុំមកចុះហើយខ្ញុំនឹងទៅរកកន្លែងល្អថែមទៀតឲ្យអ្នកនាងហើយអ្នកនាងគួរតែសម្រាប់ទីនេះមករយៈសិនទៅហេតុអីក៏មិននំខ្ញុំតែដែរតែម្ដងទៅនេះគឺថាអារម្មណ៍របស់លោកម្ចាស់គឺតែងតែប្រែប្រួលលើកមុនគឺបានឆ្លោះគ្នាជាមួយនៅប្រុសទី9មកទល់ពេលនេះគឺមិនទាន់និយាយរកគ្នាផងណាមួយពេលនេះនាងគាត់មិនទាន់ជល់ព្រមទទួលនាងត្រឡប់មកវិញទីថាម៉េចនេះពួកលោកកាត់ខ្លួនឯងធ្វើខ្លួនឯងមែនទេអាយ៉ានាងទុកចិត្តចុះពួកខ្ញុំមានវិធីឲ្យគួរតែសម្រាប់នៅទីនេះសិនទៅសៀសៀងឯនៅទីនេះមើលថែនាងផងណាចាលោកបងហ្វូពួកយើងគឺឆាប់ទៅជួបលោកម្ចាស់សិនទៅនាងឆាប់សម្រាប់ទៅពួកខ្ញុំលាសិនហើយ
ពូទី9ការបាត់កលែងរស់នៅរបស់ពូល្អអត់ថ្នាក់នេះបោះមិនមែនព្រោះតែខ្ញុំពូរស់នៅទីនេះសុខសប្បាយមិនចាំបាច់លំបាកលំបិនដល់ថ្នាក់នោះគណ្ដងគឺរបស់ពូឯងរបៀបតាចាស់ដូចយើងទេពូឯងគិតថាយើងងាប់ហើយអីច្រើនឆ្នាំមកនេះពូឯងរៀនសូត្របានស្អីខ្លះពូឯងចេះតែសម្លាប់រួយមរីការជាក្រោយអ្នកណាឲ្យពូឯងទាំងពីរអ្នកនាំក្មៃនោះចូលមកជឹកលោកម្ចាស់យ៉ាងណាក៏នាងគឺជាកូនស្រីរបស់លោកម្ចាស់ដែរហ៊ុយអញ្ចឹងយើងខ្លាចជាតាចាស់ព្រលភ្នែកហើយហ៎អ្នកណាឲ្យពូឯងធ្វើការដល់ចិត្តឯងគេចូលមកទីកន្លែងនេះគេឈិនណារៀបចំស្វាគមន៍គេឲ្យចូលមកត្រកោជូវាដូចជាឆាប់ពេកទេដឹងមែនទេថែមទាំងចែកលិខិតអញ្ជើញទូទាំងក្រុមទៀតបែរជាលក្ខណៈយើងនេះគឺពួកឯងកំពុងត្រៀមចំការក្បត់ជាមួយនឹងយើងផងណាឃ្លានឃ្លានហើយវ៉ៃឃ្លានហើយអាហាចាប់ឡើងចាប់ឡើងលោកម្ចាស់ជាខ្លាំងប៉ុណ្ណាឬនឹងខ្លាយទៅជាការពិតប៉ុណ្ណឹងហើយគាត់ជាមនុស្សសម្ដីអាក្រក់តែចិត្តទន់គាត់គង់តែទទួលយកនឹងនាងមិនខានទេមិនក៏ថាមិនព្រមទទួលឈឺខ្លាយទៅជាទូកឬមួយក៏ចង់ធ្វើដូចជានាងធំឯកិតទៅមើលគ្រាន់តែជាចៅស្រីម្នាក់ចង់បានទទួលយកគេមរតកទៅហើយចាំបាច់យកកូនក្រៅខោនោះមកធ្វើអីហើយចាស្លាប់ហើយលោកម្ចាស់លោកម្ចាស់និយាយខុសហើយកូនក្រៅខោនេះមិនមែនចៅលោកម្ចាស់ទេអាចលីឯងនេះនិយាយឆោតមែននិយាយឆោតមែនអាយុនិយាយឆោតមែនណាគឺនេះតាំងពីឯងបបរីទៅនេះហេតុអីក៏ឯងបន្ថាប់រីកាពីយើងពីរឿងក្មេងនោះទៅហ៎បែរជាតរុកជូសើមិនពិភាក្សាជាមួយយើងហើយក៏នាំគេមកកាន់ទីកន្លែងនេះមិនមែនចឹងទេលោកម្ចាស់គឺថាឲ្យបើសិនជាប្រាប់លោកម្ចាស់ក៏ថាតើយើងនិយាយមិនទាន់ចប់នៅណាឲ្យឯងហាមាត់តមាត់ជាមួយយើងលោកម្ចាស់ពួកខ្ញុំទទួលកូនស្រីជាមួយលោកម្ចាស់តាមរតីយីរបស់ត្រកូលជូជួបហើយដូច្នេះពួកខ្ញុំធ្វើតាមចិត្តឯងទទួលនាងមកវិញសូមលោកម្ចាស់អត់ទោសហ៊ានធ្វើទៅចិត្តឯងផងហ៎ឯងធ្វើទៅចិត្តឯងយើងមិនទាន់ស្លាប់ទេថែមទាំងជឿភ្ញៀវមកទៀតផងពេលនេះលខិនជឿក៏បានជឿអស់ហើយអ្នកនៅខាងក្រៅសុទ្ធតែដឹងអស់ហើយគឺពិធីទទួលចៅស្រីចូលគ្រួសារយើងជម្រាបលោកម្ចាស់គឺពេលវេលាកំណត់ថ្ងៃទី15ខែ8ឯងទុកយើងជាមនុស្សល្ងង់ច្រើនឆ្នាំមកនេះតកូលជួយយើងគ្មានមនុស្សម្នាក់ទេសុកសុកលេចមុខឡើងមកនរណាគេជឿទៅនេះគឺថាលោកម្ចាស់ក្រៃពិធីនេះគឺមានការនិយាយស្ដីថាមែនទេហើយពួកយើងនិយាយថាគឺកូនស្រីរបស់អ្នកប្រុសតូចដែលកើតមកគឺមានជំងឺច្រើនទើបទៅព្យាបាលនៅក្រៅពីនេះសុខភាពរឹងមាំវិញហើយទើបនាំត្រឡប់មកតកូលជូវិញទើបតកូលជូមានអ្នកស្រងដាក់អីចុយសុកចិត្តឲ្យតកូលជូវិនិច្ឆ័យក៏មិនទទួលចៅស្រីនោះចិត្តដាច់ខាត់ហើយចាលោកម្ចាស់លោកម្ចាស់លោកម្ចាស់ពិតជាចង់ឲ្យអ្នកនាងតើតោលនៅខាងក្រៅមែនទេខ្ញុំស្ដាប់តាមអ្នកនាងនិយាយគាត់គឺធ្វើជាអ្នកសុំទានជាមួយដូចម្ចាស់តូចមានពេលខ្លះគឺបានហូបពេលខ្លះគឺមិនបានហូបព្រោះតែភាពស្រីឃ្លានធ្វើឲ្យអ្នកដតីគេជិះជាន់ពួកខ្ញុំមិនចង់ឲ្យអ្នកនាងខ្លាចទៅជាបែបនេះម្ដងទៀតទីហើយពួកតកូលជូគឺសល់ទីជាតែម្នាក់នោះទីគេកោតបោដោះខ្លាចជាអ្នកសុំទានមានក្តីសុខខ្លួនឯងបើគេស្លាប់ក៏គ្មានអ្វីសុខស្ដាយដែរក្រៃគេធ្លាប់និយាយហើយមែនទេថាគេជាក្មេងសុំទានល្អជាងមនុស្សតកូលជូដែរទស្សនារឿងភេទថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតលោកម្ចាស់ព
ន្តែអ្នកប្រុសតូចបានបញ្ជាឲ្យអ្នកនាងត្រឡប់មកត្រកូលជូវិញលោកម្ចាស់គិតមើលឲ្យអ្នកនាងមករកលោកម្ចាស់ជូមិនមែនឲ្យរកលោកម្ចាស់ទេមែននេះពិតមែនហើយពួកឯងធ្វើរឿងបែបនេះឲ្យគេគិតថាសមនឹងតម្លៃទេសមទេសមតម្លៃហើយថ្ងៃទី15ខែ8បែនេះនៅសល់តែប្របាត់ថ្ងៃទៀតបន្តោះទេនាងក្មេងសុំទៀននៅខាងក្រៅរៀបកាយទុនខ្សោយបើសិនជាជួបគេឯងនោះសុំលោកម្ចាស់ទុកចិត្តចុះច្បាស់ជាអាចជួបបានជួបបានលោកម្ចាស់សុំបងមកជួបឯងអីតើនរណាគេយល់ព្រមឲ្យគេមកក្នុងផ្ទះនេះបាទបាទយកចេញអស់ទៅតែនេះទៅជាអស់ហើយដែរយើងប្រាប់ពួកឯងថ្ងៃ15ខែ8បើសិនជាពួកឯងធ្វើឲ្យបរាជ័យពួកឯងត្រូវចេះផុតទៅបាទបាទមិនអីទេច្បាស់ជាមិនបរាជ័យឡើយចឹងយើងសម្រាកហើយអឺចុះដកគ្នាទៅវិញចាដាស់នេះហើយអាយនេះខំលាក់ខ្លួនពេកយើងដាប់ដាប់ជាកោស្រាប់តែយកជីវិតខ្លួនឯងទៅបោះចោលតែអ្នកណាកំពុងយំហ្នឹងស្ដាប់តែដូចជាលោកម្ចាស់កំពុងតែយំយកជីវិតខ្លួនឯងទៅបោះចោលលោកម្ចាស់មែនទេហើយអាយថែមទាំងបញ្ជូនកូនឯងមកធ្វើអ្វីទៀតទៅអាយធ្វើចឹងដល់សំទេសំទេស៊ីស៊ីលោកម្ចាស់គាត់ពិការមែនទេអត់ទេគ្រាន់តែគាត់ខ្ជិលដាស់តែប៉ុណ្ណោះដូច្នេះតែបញ្ជាមនុស្សឲ្យធ្វើរទេះរុញធម្មតាឲ្យគេរុញប៉ិតជាតាចាស់គួរឲ្យចម្លែកប៉ិតមែនកូនទី9អញត្រឡប់ទៅវិញមិនតែខ្ញុំចង់ទៅជួបគាត់មិនតែអ្នកនាងទុកចិត្តចាស់មិនអីទេកូនទី9អើយអ្នកណាដណ្ដាឈប់ភ្លាបឆាប់ត្រឡប់មកវិញតើនេះជាស្រីបំរើដាមួយដែលមិនស្គាល់ច្បាប់ទម្លាប់នៅក្នុងផ្ទះនេះទម្លាប់ផ្ទះនេះគឺយើងជាអ្នកហាមឃាត់យ៉ាងម៉េចមិនមែនតើណាចង់ធ្វើក៏ធ្វើបានទេខ្ញុំតែតែមកដល់ជឹកអ្នកណាជាអ្នកនាំនេះមកជូនដឹងជួសសែជាអ្នកនាំខ្ញុំចូលមកអេអញ្ចឹងលោកតាយកមិនតាទៀតចាស់ទុកថាខ្ញុំមិនបានឃើញតែចាស់ជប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 ់
ត្រឡប់មកវិញស្ថិតបោនិយាយថាមិនចាត់ទុកថាបានឃើញមែនទេនេះគឺឃើញច្បាស់ហើយតើហ៎នេះអាយឃើញអាយត្រកស្អីហូបទៅអាយយើងនេះក៏ឃ្លានដែររករបស់ហូបអាយលោកតាមែនទេមែនហើយប៉ុន្តែខ្ញុំមិនស្គាល់លោកតាផងហ្នឹងក៏ប៉ុន្តែយើងឃ្លានហើយនឹងដែរទេយល់ដល់យើងជាមនុស្សចាស់ជួយរកអីឲ្យយើងហូបបន្តិចបានទេធ្វើបន់ធ្វើទៀនបានចាំលោកតាចាំមកផ្លែនហ៎ព្រោះអីអឺអីអីគេស្អីគេនេះជិះស្គាល់តាំងម៉ែបើសិនជាលោកតាឃ្លានលោកតាហូបវាតាអឺហុយហុយហុយបាត់មកពីណានេះទីបណ្ដាទាំង8អង្គមែនទេស្គាល់តាំងម៉ែនេះស្អាតណាស់វើយអឺដារាជូននាងច្បុកអីទៅហ៎ហូបទៅធ្វើបែបនេះគឺច្បាស់ជាស្ដាយក្រោយណែហើសិនកូសិននឹងលោកតាណាខ្ញុំចាំបាច់ត្រឡប់ទៅវិញសិនហើយហេតុអីក៏ឲ្យហើសៀកោមកយើងហើសៀកោចុះមកចាក់កម្ដៅនេះយើងកំពុងតែវិញអស់ហើយទៅនឹងហ៎យើងវិញវត្តមែនទេយើងមិនចាស់វិញឯណាមើលទៅនាងច្បក់នេះច្បាស់ជាដឹងហុយតានាងច្បក់នេះជាដដាទៅវិញដែលនាងច្បក់របស់អីនឹងយកមកលក់ឲ្យយើងយើងមិនទាន់ហូបឆ្អែតទេណានៀងឋានៈរបស់ណានៀងគឺចៅស្រីរបស់មហាសេដ្ឋីប្រចាំជាណានជាទេយ្យាឆ្លងតំណែងចំនួនទី10លោកម្ចាស់ជូប៉ាគឺជារាជទេយ្យាចំនួនទី8មានបងប្អូនចំនួន30នាក់ប៉ុន្តែគាត់បែរជាមានតែអ្នកប្រុសទី9ម្នាក់តែប៉ុណ្ណោះចាស់ហេតុអីក្នុងនេះគ្មានឈ្មោះពូទី9ឬមួយទៀតចំនួនទី9របស់ត្រកោជូកាត់ចេញមកពីដុំថ្មមែនទេគឺព្រោះតែលោកម្ចាស់គឺនៅខឹងអ្នកប្រុសទី9មិនទាន់បាត់ហេតុនេះហើយក៏លុបឈ្មោះអ្នកប្រុសចេញពីបញ្ជីគ្រួសារដូច្នេះគឺគិតថាគាត់គឺកាត់ចេញពីដុំថ្មទៅចុះកុំនិយាយប្រៀបប្រដាដែលយើងទូបីជាគ្មានឈ្មោះនៅក្នុងបញ្ជីសៀចូវម្នាក់ម្នាក់គឺសុទ្ធតែដឹងថាអ្នកប្រុសតូចគឺមានជីវិតមែនហើយចាំដល់ពេលពិធីជប់លៀងមកដល់ដែលយើងអាចប្រើប្រាស់ឋានៈកូនស្រីរបស់អ្នកប្រុសតូចណែនាំដល់អ្នកគ្រប់គ្នាបានដឹងទៅពេលនោះច្បាស់ជាមិនអីទេពូទី9គឺជាប៉ុករបស់ខ្ញុំឯងឬមួយរដូវរងាឆ្នាំនោះព្រះអង្គម្ចាស់ទី7តែតែចេញទៅថាកែមកក៏ចូលមកម្ដងក្រែមកក៏ខ្លាំងជាប្រពន្ធចុងត្រកូលមកធ្វើអាម៉ែរបស់ខ្ញុំមានទេពូបាសិនមិនមែនជាថាកែមកទេប៉ុន្តែបែរជាពូទី9របស់ខ្ញុំទៅវិញដាក់នាងរឿងនេះស្មុគស្មាញខ្លាំងណាស់ចាំឲ្យលោកម្ចាស់ប្រាប់ដល់នាងដល់ផ្ទាល់ចុះហើយការប៉ັດមានរឿងម្យ៉ាងដែលខ្ញុំមិនយល់ម្ដាយរបស់ខ្ញុំត្រកូលស៊ីមិនមែនត្រកូលជូងចំណែកឪពុកទាំង3នាក់នោះមិនមែនជាព្រះអង្គម្ចាស់ទី7អញ្ចឹងមានតែមកបាត់ស៊ីនចាំហេតុអីខ្ញុំត្រូវធ្វើទាយរបស់ត្រកូលជូងទៅវិញអឺដាក់នាងលោកម្ចាស់គឺទាយស្នងត្រកូលចំនួនទី8ចំណែកដល់ប្រុសស្លាប់ទៅហើយកូនរបស់អ្នកប្រុសគឺមិនមាននរណាទៀតទេពេលនេះនាងអាយុកាន់តែច្រើនមនុស្សនៅក្នុងត្រកូលជូទាំងអស់តែងតំណគ្នាទៅដើមចង់បានទ្រព្យសម្បត្តិត្រកូលជូបើថ្ងៃណាមួយលោកម្ចាស់ត្រកូលជូអស់ទាយនោះទ្រព្យសម្បត្តិមហាសាលនេះច្បាស់ជាធ្លាក់មកនៅមនុស្សត្រកូលជូបែងចែកគ្នាមិនខានតាមកំណត់របស់ខ្ញុំមនុស្សនៅក្នុងត្រកូលជូត្រូវជ្រើសរើសនរណាម្នាក់
ធ្វើទាយរបស់លោកម្ចាស់ក៏ល្អជាងខ្ញុំដែលមានប្រភពមកពីប្រភពនៅមិនច្បាស់លាស់ម្យ៉ាងទៀតគ្រាន់តែជាចាងស្រីប៉ុណ្ណោះមិនមែនជាកូនប្រុសឯណាបែបនេះគឺកាន់តែងាយស្រួលហើយពេលនោះគឺអ្នកនាងរៀបការជាមួយនឹងចៅប្រសាម្នាក់ជុលគ្រួសារគេឬច្បាស់ជាមានមនុស្សខ្ញុំមិនយល់ព្រមទេណានៀងដានៀងស្ដាប់សិនទៅណានៀងស្ដាប់ខ្ញុំសិនទៅណានៀងអសិវីនឹងតកោជូមានតំណាក់តំណងជ្រាលជ្រៅពេលនេះណានៀងជាទីយិតចំនួនទី10របស់តកោជូហើយខ្ញុំជឿថាដាប្រូក៏ចង់ឲ្យណានៀងធ្វើជាទីយិតតកោជូដូចគ្នាដែរមែនហើយណានៀងការដែលបដូរឲ្យអ្នកនាងធ្វើជាកូនស្រីរបស់អ្នកប្រុសទី9នោះគឺដើម្បីបិទភ្នែកបិទច្រមុះរបស់មនុស្សម្នាអ្នកនាងសាក់គិតមើលហើយពេលនេះប្រៀបដូចជាការកែប្រែថ្ងៃកំណើតហើយពេលនេះអ្នកនាងគឺមិនបានកើតនៅខែជីមិនមែនជាកូនរបស់ព្រះអង្គម្ចាស់ទី7ទេប៉ុន្តែខ្ញុំលើដំណឹងថាលោកតានៅមិនទាន់ទទួលខ្ញុំចូលគ្រួសារនោះទេអាចាព្រោះតែគួរក្បាលរបស់លោកម្ចាស់ដំណើរការគឺមួយចំហៀងម្យ៉ាងទៀតគឺខ្ញុំអានឹងជូហ្វូគឺចែកលិខិតអញ្ជើញអត់ទៅហើយបែបនេះគឺគាត់ច្បាស់ជាមិនព្រមទទួលទេហើយដល់ពេលនោះនឹងធ្វើពិធីមួយដ៏អស្ចារ្យឲ្យអ្នកនាងជាមិនខានមែនហើយអ្នកនាងធំឡើងជាមួយអ្នកប្រុសទី9ចំពោះការសូត្រកំរាប់គឺមិនមានបញ្ហាទេអញ្ចឹងអ្នកនាងមានទេពកោសល្យអ្វីទេដូចជារំច្រៀងលេងតន្ត្រីគូកំនូជាដើមអ្វីក៏មិនចេះដែរអញ្ចឹងបានអ្វីសំដែងទៅស្លាប់ហើយចាប់មែននោះម៉ែនេះខ្ញុំចេះគួរសំដែរបាទសំដែងបែបនេះនៅក្នុងពិធីខ្លាចតែមិនសំតែដឹងមិនមែនមិនសំទេគ្រាន់តែធ្វើឲ្យភ្ញៀវមានការភិតភ័យអញ្ចឹងធ្វើយ៉ាងម៉េចតើប៉ុន្តែបែបផ្សេងខ្ញុំមិនចេះទេប៉ុន្តែទោះបីជាខ្មាស់ទេតើវាយ៉ាងម៉េចតើអាចតែអាចជួយចិត្តលោកតាបានទៅបានហើយតែមនេះគឺធំជាងគេហើយណានិយាយហើយក៏អាចចាប់សាច់ក្តីនោះហើយខ្ញុំមិនកាត់អីតើវាមានបញ្ហាអីទេបើសិនជាគាត់ប្រំប្រកល់ត្រង់សម្បត្តិឲ្យខ្ញុំគ្មានណាអាចថាអីមកឲ្យខ្ញុំបានដែរត្រូវទេអីថាតាមសភាពលោកម្ចាស់នៅពេលនេះតើអាចប្រកល់ទ្រព្យសម្បត្តិឲ្យទៅណានាងដែរទីនោះហើយមិនខ្វល់ពីរឿងទាំងអស់នេះទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែ KPPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត